សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតូនជាមួយនឹងការប្រើប្រាស់ទៅលើ selection tool ហើយនិង direct selection tool ក៏ប៉ុន្តែមុនចូលមេរៀនរបស់យើងសូមបងប្អូនជួយចុច subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗពីខ្ញុំបាទអញ្ចឹងយើងចូលទៅ selection tool មុនដំបូងគេនេះគឺជា selection tool វាមាន shortcut របស់វាគឺអក្សរ V អញ្ចឹងយើងអាចប្រើអក្សរ V ដើម្បីចូលទៅប្រើប្រាស់ទៅលើ selection tool នឹងប្រើដើម្បីធ្វើការ select ទៅលើ object អញ្ចឹងនៅក្នុងกระดาษរបស់យើងនេះគឺមានobject ចំនួន3អញ្ចឹងដើម្បី select វាយើងគ្រាន់តែ click select ទៅលើ object ណាដែលយើងចង់ធ្វើការ select ពេលណាយើង click select លើវាយើងឃើញថាមានសញ្ញានេះគេហៅថា bounding box របស់នេះគឺវាព័ទ្ធជំវិញបញ្ជាក់ថា object នឹងត្រូវបាន select ហើយនៅពេលណាយើង click ទៅលើ object មួយផ្សេងទៀតគឺ object នេះត្រូវបាន deselect មានន័យថាវាអត់ select ហើយវាចូលទៅ select ទៅលើ object ថ្មីអានេះគឺអញ្ចឹងដែរពេលណាយើង click select ទៅលើ object នេះគឺអានេះត្រូវបាន deselect ឬក៏មួយទៀតយើងអាច select វាមួយមានន័យថាយើង select វាជាលក្ខណៈ multiple select អញ្ចឹងយើង select ទៅលើ object ទី1ហើយយើងចុច shift ចុចទៅលើ object ទី2អញ្ចឹងយើង select បាន object ចំនួន2ហើយបើយើងចង់បន្តទៅ object ផ្សេងទៀតគឺយើងដៃរបស់យើងគឺយើងចុចសកត់ទៅលើ shift key នឹងឲ្យជាប់ហើយចុចទៅលើ object ផ្សេងទៀតអញ្ចឹងឧទាហរណ៍ខ្ញុំចង់ចុច select ទៅលើ object ជាចតុកោណកែងពណ៌ក្រហមគឺយើង click លើវាមកគឺវា select បន្តទៀតហើយបើយើងចង់ deselect វិញគឺយើងចុចនៅខាងក្រៅគឺវា deselect ហើយយើងអាច click ទាញអូសរបៀបនេះមកហើយយើងអូសទៅលើ object ណាដែលយើងចង់ select ឥឡូវខ្ញុំចង់ select ទៅលើ object ពណ៌ក្រហមហើយនឹង object ពណ៌លឿងនេះអញ្ចឹងយើងបន្លែងលើវាមកគឺ object ពីរហ្នឹងត្រូវបាន select ហើយបើយើងចង់ deselect វិញគឺយើងចុចខាងក្រៅវាមកគឺវា deselect ហើយយើងអាចធ្វើការ select វាទាំងអស់រាល់ object ទាំងអស់អញ្ចឹងយើងអាចប្រើ control បូកជាមួយនឹងអក្សរ A ពេលណាយើងចុច control បូកនឹងអក្សរ A គឺវា select យក object ទាំងអស់ចុចខាងក្រៅដើម្បី deselect ឬក៏ករណីមួយទៀតយើងចូលទៅកន្លែង select នេះខាងលើកន្លែង menu bar នេះហើយយើងយកពាក្យថា all ឬក៏យើងអាចប្រើប្រាស់ shortcut key គឺ control បូកនឹងអក្សរ A ពេលណាយើង click លើវាមកឃើញគឺវា select យកទាំងអស់តែម្ដងហើយយើងអាចចូលទៅកន្លែង select ហ្នឹងយើងយកពាក្យថា deselect ឬក៏យើងអាចប្រើប្រាស់ shortcut key គឺ shift បូក control បូកនឹងអក្សរ A អញ្ចឹងយើង click លើវាមកគឺវាត្រូវបាន deselect ឥឡូវឧទាហរណ៍ខ្ញុំ select ទៅលើ object ចតុកោណកែងពណ៌ក្រហមនេះហើយខ្ញុំចង់ reverse វាមានន័យថាយើង deselect object ដែលយើងបាន select ហើយយើងចូលទៅ select object ផ្សេងទៀតដែលយើងអត់បាន select អញ្ចឹងយើងចូលទៅកន្លែង select ហើយយើងយកពាក្យថា reverse អញ្ចឹងយើងចាំមើលទាំងអស់គ្នាឥឡូវនេះយើងកំពុងតែ select ទៅលើ object ចតុកោណកែងពណ៌ក្រហមពេលណាយើងចុចទៅលើ reverse អញ្ចឹងអានេះគឺវាឡើង select ហើយគឺវា select ទៅលើ object ពីរផ្សេងទៀតហើយខ្ញុំបញ្ជាក់ម្ដងទៀតតើតូនជាមួយនឹងការប្រើប្រាស់ទៅលើ selection tool ក្នុងករណីដែលយើង select ទៅលើ object ច្រើនឧទាហរណ៍ខ្ញុំ click ទៅលើ object ទី1ចុច shift click លើ object ទី2ហើយចុចទៅលើ object ទី3អញ្ចឹងក្នុងករណីយើងធ្វើការដោះវាម្ដងមួយគឺយើង hold shift ដដែលហើយយើង click ទៅលើ object ណាយើងចង់ដោះឧទាហរណ៍ខ្ញុំចង់ដោះនេះអញ្ចឹងខ្ញុំ click លើវាឃើញទេវាដោះហើយខ្ញុំចង់ដោះនេះទៀតគឺយើង hold shift ហើយ click លើវាមកគឺវាដោះតែម្ដងហើយចុងក្រោយគេគឺយើង click ទៅលើផ្ទៃទំនេរមកគឺវាដោះតែម្ដងអូខេអញ្ចឹងយើងចូលទៅមួយទៀតគឺ direct selection tool វាមាន shortcut របស់វាគឺអក្សរ A អាហ្នឹងគេប្រើដើម្បីធ្វើការ select ទៅលើ point ឬក៏ចំណុចនៅពេលណាយើង select ទៅលើ object មួយយើងឃើញថាវាមាន point នេះគេហៅថា answer point ក៏បានឬក៏ point ក៏បានអញ្ចឹងសម្រាប់ selection tool គឺប្រើដើម្បីធ្វើការ select យកទាំងមូលទាំងអស់តែម្ដងតែបើយើងចង់ select ទៅលើ point ជាក់ស្ដែងឬក៏ point ដែលពិតប្រាកដមួយនោះគឺយើងប្រើទៅលើ direct selection tool អញ្ចឹងយើង click select លើវាមកឬក៏យើងប្រើ shortcut គឺអក្សរ A អញ្ចឹងយើង click លើវាឧទាហរណ៍ខ្ញុំចង់ select ទៅលើ point នេះអញ្ចឹងខ្ញុំ click លើវាមកឃើញទេអញ្ចឹងចំណុចនេះត្រូវបាន select ទេផ្សេងទៀតគឺអត់ select ទេអញ្ចឹងpoint នេះគឺវាអាស្រ័យទៅលើ object ដោយសារតែ object ដែលយើងបង្កើតនេះគឺជា array អញ្ចឹងវាមាន point ចំនួន4ហើយបើយើងចង់ select ទៅលើ object នេះទៀតគឺយើងចុចទៅលើចំណុចហ្នឹងតែម្ដងមកឃើញទេគឺវា select តែម្ដងអញ្ចឹង direct selection tool ហ្នឹងគេប្រើដើម្បីធ្វើការ select ទៅលើ point ឬក៏យើងហៅថា answer point ហ្នឹងឃើញអត់ហើយនៅក្នុង object មួយឥឡូវខ្ញុំចូលទៅលើ selection tool សិន នៅ
នៅក្នុង object មួយអញ្ចឹងបើសិនបើករណីយើងចង់ធ្វើការ select គ្រប់ point ទាំងអស់នៃ object ហ្នឹងគឺយើង select មានន័យថាយើង activate ទៅលើ selection tool ហ្នឹងមកហើយយើងចុច Alt អញ្ចឹងយើងចុចលើ Alt មកឃើញវាឃើញ cursor របស់យើងវាដូរទៅជាសញ្ញាលេខបូកហើយយើងយកវាមកចុចទៅលើ point ណាមួយនៃ object ហ្នឹងហើយយើង click លើវាមកអញ្ចឹងគ្រប់ point ទាំងអស់នៅលើ object ហ្នឹងត្រូវបាន select អូខេឥឡូវមួយទៀតនៅក្នុង object នេះអញ្ចឹងយើងដឹងថាវាមាន point ចំនួន4នេះគឺចំណុច point យ៉ាងไรប្រសពគ្នាហ្នឹងគឺវានឹងបង្កើតទៅជា point អញ្ចឹងឧទាហរណ៍ខ្ញុំចង់ធ្វើការ select គ្រប់ point ទាំងអស់នៃការ៉េយើងហៅថាការ៉េទៅចុះអញ្ចឹងយើងចុច Alt ក៏ប៉ុន្តែយើងត្រូវ activate វាយើងចូលទៅលើ direct selection tool ហ្នឹងមកហើយយើងចុច Alt នៅលើ keyboard របស់យើងឲ្យជាប់ហើយយើងចុចទៅលើ point ណាមួយនៃ object ហ្នឹងអូខេអញ្ចឹងយើង click លើវាមកយើងឃើញថាគ្រប់ point ទាំងអស់នៃការ៉េហ្នឹងត្រូវបាន select ចុះសំណួរសួរថាដើម្បីធ្វើការ select point ម្ដងមួយអញ្ចឹងគឺយើងចុចទៅលើ shift key វិញឥឡូវឧទាហរណ៍ខ្ញុំចុចទៅលើ point នេះមួយអូខេអញ្ចឹង point នេះគឺត្រូវបាន select បន្តមកទៀតខ្ញុំចង់ធ្វើការ select ទៅលើ point នេះអញ្ចឹងខ្ញុំចុចទៅលើ shift ហើយយើង select បន្តមកឃើញទេអាពីរនេះត្រូវបាន select ហើយបើយើងចុចតទៀតអានេះត្រូវបាន select ដើម្បីដោះវាវិញចុច C ដដែលហើយយើងចុចផ្ដាច់លើវាវិញមកចុចសកត់លើវាមកគឺវាដោះតែម្ដងអញ្ចឹងមេរៀននេះគឺយើងបានរៀនតាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ selection tool ហើយនឹង direct selection tool ជាទូទៅគេប្រើវាដើម្បីធ្វើការ select ទៅលើ object រីឯ direct selection tool គឺប្រើដើម្បីធ្វើការ select ទៅលើ point ឬក៏ uncheck point នៃ object សូមអរគុណសូមជម្រាបលា